ជំរាបសួរលោកស្រីនាងកញ្ញាអរគុណលោកអ្នកដែលបានបើកស្ដាប់ការផ្សាយកម្មវិធីព័ត៌មានរយៈពេល1ម៉ោងរបស់ Visu Barang អន្តរជាតិ AFE នៅពេលនេះម៉ោង 7 យប់កម្មវិធីព័ត៌មានដោយស៊ូងសុខភារីមេធាវីថាក្នុងចំណោមសកម្មជនបកប្រឆាំង30នាក់ដែលរងការវាយដំមានតែមួយករណីដែលជនសង្ស័យត្រូវបានចាប់ខ្លួនកម្ពុជាស្នើសុំវ៉ាក់សាំងប្រឆាំង COVID ពីឥណ្ឌាក្រោយចិនផ្ដល់1 លានដូសបញ្ហា COVID-19 ចិនជាមហាអំណាចសេដ្ឋកិច្ចតែមួយគត់ដែលមានកំណើនសេដ្ឋកិច្ចវិជ្ជមាននៅក្នុងឆ្នាំ 2020 នៅប្រទេសជប៉ុននាយករដ្ឋមន្ត្រីសន្យាស្ដារប្រទេសឲ្យមានស្ថានភាពប្រក្រតីឡើងវិញ Northwest បើកការស៊ើបអង្កេតបន្ទាប់ពីមានស្លាប់មនុស្សចាស់ជរា23នាក់ក្រោយចាក់វ៉ាក់សាំងប្រឆាំង COVID RFIគិតមកទល់ពេលនេះមានសកម្មជនគណៈបកប្រឆាំងយ៉ាងហោចណាស់30នាក់ហើយដែលរងការវាយដំពីសំណាក់ជនមិនស្គាល់មុខខណៈដែលជនរងគ្រោះចាត់ទុកថាគឺជាហិង្សាផ្នែកនយោបាយបើតាមមេធាវីការពារក្តីឲ្យសកម្មជនទាំងនោះក្នុងចំណោមជនរងគ្រោះទាំងអស់គឺមានតែមួយករណីតែប៉ុណ្ណោះដែលជនសង្ស័យត្រូវបានសមត្ថកិច្ចចាប់ខ្លួននៅខេត្តកំពង់ឆ្នាំងអង្គប៊ុនថនជួនសេចក្តីរាយការណ៍លោកមេធាវីសំសុគង្គដែលការពារក្តីឲ្យសកម្មជនគណៈបកប្រឆាំងទទូចឲ្យសមត្ថកិច្ចដែលពាក់ព័ន្ធត្រូវធ្វើការស៊ើបអង្កេតនិងស្វែងរកចាប់ខ្លួនជនល្មើសដែលតែងតែជិះម៉ូតូដោយប្រើដំបងនិងដុំថ្មលួចវាយប្រហារទៅលើសកម្មជននយោបាយជាបន្តបន្ទាប់មកនេះដែលមានយ៉ាងហោចណាស់30នាក់ហើយករណីថ្មីចុងក្រោយគឺកើតឡើងលើយុវជនថុលសំណាងដែលអះអាងថាមានជនមិនស្គាល់មុខ2នាក់បានជិះម៉ូតូលួចវាយឆ្មក់រូបគេនៅភូមិត្រពាំងឈូកឃុំព្រៃគោស្រុកស្អាងនៅម៉ោង 8 យប់ថ្ងៃទី 16 ខែមករាសកម្មជនរូបនេះចាត់ទុកករណីហិង្សាមកលើខ្លួនថាជារឿងនយោបាយបន្ទាប់ពីលោកបានចូលរួមក្លំមើលសវនាការរបស់លោករងឈុនកាលពីថ្ងៃទី 15 ខែមករានៅថ្ងៃទី 15 ខែមករាដដែលនោះក៏មានជនមិនស្គាល់មុខ2នាក់បានជិះម៉ូតូលួចវាយឆ្មក់ទៅលើសកម្មជនគណៈបកប្រឆាំងម្នាក់ទៀតគឺលោកធុនចន្ទថាដោយប្រើដែកសោគណៈជនរងគ្រោះកំពុងក្លំមើលសវនាការនៅមុខសាលាដំបងរាជធានីភ្នំពេញបើតាមលោកសំសុគង្គជនរងគ្រោះខ្លះបានដាក់ពាក្យបណ្ដឹងទៅកាន់សមាជិកពាក់ព័ន្ធដើម្បីឲ្យចាប់ខ្លួនជនល្មើសមកដាក់ទោសតែមកទល់ពេលនេះគឺមានតែមួយករណីប៉ុណ្ណោះដែលជនសង្ស័យត្រូវបានសមាជិកចាប់ខ្លួននៅខេត្តកំពង់ឆ្នាំងជាការចាប់ខ្លួនបន្ទាប់ពីមានការវាយប្រហារទៅលើក្មេងប្រុសអាយុ15ឆ្នាំជាកូនប្រុសរបស់លោកកែវថៃជាអតីតមន្ត្រីបកប្រឆាំងដែលកំពុងជាប់ពន្ធនាគារដោយទំនងជាឆ្លើយតបនឹងករណីហិង្សាលើសកម្មជនបកប្រឆាំងជាបន្តបន្ទាប់មកនេះអគ្គស្នងការនគរបាលជាតិកាលពីថ្ងៃទី31ខែធ្នូឆ្នាំ2020បានចេញសេចក្តីថ្លែងការណ៍ថាជនរងគ្រោះនៅក្នុងអំពើហិង្សានិងក្នុងបទល្មើសនានាចាំបាច់ត្រូវដាក់ពាក្យបណ្ដឹងមកកាន់សមាជិកដើម្បីជាមូលដ្ឋានបម្រើឲ្យការស៊ើបអង្កេតតែជាមួយគ្នានោះអគ្គស្នងការនគរបាលជាតិបានលើកឡើងថាមនុស្សមួយចំនួនតូចតែងតែប្រកាសថាខ្លួនជាជនរងគ្រោះប៉ុន្តែព្យាយាមគេចវេះមិនសហការជាមួយសមាជិកយ៉ាងណាក៏ដោយជនរងគ្រោះមួយចំនួនក្នុងករណីអំពើហិង្សាដែលគេចាត់ទុកថាជារឿងនយោបាយនេះគឺពួកគេមួយចំនួនមិនជឿលើប្រព័ន្ធយុត្តិធម៌នៅកម្ពុជាឡើយទើបពួកគេខ្លះមិនបានដាក់ពាក្យបណ្ដឹងខណៈពាក្យបណ្ដឹងរបស់ពួកគេជាច្រើននៅជាប់គាំងនេះបើតាមលោកមេធាវីសំសុគង្គរដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់នៅក្នុងលិខិតផ្ញើទៅកាន់ក្រសួងស្ថាប័នពាក់ព័ន្ធនៅថ្ងៃទី 18 ខែមករានេះបានស្នើសុំការអនុវត្ត 4 ចំណុចដើម្បីជៀសវាងកុំឲ្យមានបញ្ហាជាន់ក្បាលដីគ្នានិងបង្កឲ្យមានវិវាទដីធ្លីការស្នើសុំទាំង 4 ចំណុចនោះរួមមានការស្នើឲ្យរាល់ការអង្កេតវាស់វែងសុរិយោដីនៃក្បាលដីត្រូវអនុវត្តនិងផ្ទៀងផ្ទាត់ដោយរដ្ឋបាលសុរិយោដីដែលជាអង្គភាពមានសមត្ថកិច្ចតែមួយគត់រដ្ឋបាលរាជធានីខេត្តត្រូវប្រគល់ភារកិច្ចជូនមន្ទីររៀបចំដែនដីរាជធានីខេត្តចុះវាស់វែងកំណត់និយមការនិងផ្ទៀងផ្ទាត់ជាមួយប្រព័ន្ធមូលដ្ឋានទិន្នន័យសុរិយោដីរាល់ទិន្នន័យវាស់វែងក្បាលដីក្នុងគោលដៅស្នើសុំគោលការណ៍រដ្ឋាភិបាលដើម្បីផ្ដល់កម្មសិទ្ធិនិងសិទ្ធិជួលដីឯកជនរបស់រដ្ឋត្រូវបញ្ជូនមកអគ្គនាយកដ្ឋានសុរិយោដីនិងភូមិសាស្ត្រនៃក្រសួងរៀបចំដែនដីដែលជាអង្គភាពគ្រប់គ្រងប្រព័ន្ធមូលដ្ឋានទិន្នន័យសុរិយោដីទូទាំងប្រទេសដើម្បីផ្ទៀងផ្ទាត់និងពិនិត្យជាមុនហើយរាល់ការជួលដីឯកជនរបស់រដ្ឋត្រូវធ្វើការចុះបញ្ជីចេញបានកម្មសិទ្ធិជាដីឯកជនរបស់រដ្ឋជាមុនសិនបន្ទាប់ពីទទួលបានវ៉ាក់សាំងប្រឆាំង COVID 1 លានដូសពីប្រទេសចិនរួចមកលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅថ្ងៃច័ន្ទទី 18 ខែមករានេះបានស្នើសុំវ៉ាក់សាំងប្រឆាំង COVID ពីប្រទេសឥណ្ឌាបើតាមលោកហ៊ុនសែនគឺវ៉ាក់សាំងដែលផ្ដល់ដោយចិនអាចនឹងមិនគ្រប់គ្រាន់តាមតម្រូវការសម្រាប់ចាក់ជូនប្រជាពលរដ្ឋកម្ពុជាសូមរំលឹកជូនដែរថាឥណ្ឌាគឺជាប្រទេសដែលមានចំនួនប្រជាជនច្រើនជាងគេលើពិភពលោកលំដាប់ទី2ក្រុងនឹងចាក់វ៉ាក់សាំងប្រឆាំង COVID លើពលរដ្ឋចំនួន300លាននាក់ចាប់ពីពេលនេះរហូតដល់ខែកក្កដាខាងមុខសូមស្ដាប់អេងគឹមហុង
ការស្នើសុំជំនួយជាវ៉ាក់សាំងបង្ការ COVID-19 ពីឥណ្ឌាដោយសារតែកម្ពុជាមើលឃើញថាប្រទេសឥណ្ឌាបានផលិតវ៉ាក់សាំងបង្ការ COVID-19 បានដោយខ្លួនឯងហើយគ្រោងនឹងចាក់ជូនប្រជាពលរដ្ឋរបស់ខ្លួនជាង300លាននាក់នៅក្នុងឆ្នាំនេះបើតាមលោកហ៊ុនសែនវ៉ាក់សាំងដែលផ្ដល់ដោយចិនអាចនឹងមិនគ្រប់គ្រាន់តាមតម្រូវការសម្រាប់ចាក់ជូនប្រជាពលរដ្ឋកម្ពុជាទេក៏ប៉ុន្តែនៅមិនទាន់មានចម្លើយតបបែបណាពីខាងឥណ្ឌានៅឡើយទេជុំវិញការស្នើសុំវ៉ាក់សាំងបង្ការ COVID-19 របស់លោកនាយករដ្ឋមន្ត្រីកម្ពុជានាពេលនេះគួរកត់សម្គាល់ដែរថាការស្នើសុំវ៉ាក់សាំងបង្ការ COVID-19 ពីឥណ្ឌានៅពេលនេះធ្វើឡើងមួយថ្ងៃបន្ទាប់ពីចិនប្រកាសនឹងផ្ដល់ឲ្យកម្ពុជានៅវ៉ាក់សាំងប្រឆាំង COVID-19 1លានដូសការទទួលយកវ៉ាក់សាំងរបស់ចិននៅពេលនេះជាការវិវត្តថ្មីមួយផ្ទុយពីអ្វីដែលលោកនាយករដ្ឋមន្ត្រីធ្លាប់បានប្រកាសកាលពីពាក់កណ្ដាលខែធ្នូឆ្នាំ2020ថាកម្ពុជានឹងទទួលឬទិញតែវ៉ាក់សាំងណាដែលអង្គការសុខភាពពិភពលោកទទួលស្គាល់ក្រោមគំនិតផ្ដួចផ្ដើមរបស់កូវ៉ាក់តែប៉ុណ្ណោះបើតាមលោកហ៊ុនសែនការទទួលយកវ៉ាក់សាំងរបស់ចិនមកប្រើប្រាស់នាពេលនេះគឺដោយសារតែមានភាពចាំបាច់ជាមួយគ្នានេះលោកវិជ្ជបណ្ឌិតនុតសម្បត្តិប្រធានវិទ្យាស្ថានវិទ្យាសាស្ត្រជីវសាស្ត្រនិងកសិកម្មនៃរាជបណ្ឌិតសភាកម្ពុជាលើកឡើងថាកម្ពុជាមិនអាចរងចាំការទទួលស្គាល់គុណភាពវ៉ាក់សាំងពីអង្គការសុខភាពពិភពលោកចាំបញ្ជាទិញនោះទេព្រោះនេះជាភាពចាំបាច់សម្រាប់សុខភាពសាធារណៈចំណែកសាធារណជនក៏មិនគួរបារម្ភពេកទេអំពីគុណភាពវ៉ាក់សាំងរបស់ចិនដោយសារតែថ្នាក់ដឹកនាំរបស់ពួកគេបានចាក់រួចទៅហើយទោះជាយ៉ាងណាគេនៅមិនទាន់ដឹងជាក់លាក់នៅឡើយទេថារដ្ឋាភិបាលកម្ពុជាគ្រោងស្នើសុំជំនួយវ៉ាក់សាំងប្រឆាំង COVID-19 ពីប្រទេសជាមិត្តប៉ុន្មានហើយសម្រេចចិត្តទិញខ្លួនឯងប៉ុន្មាននោះទេខណៈដែលគណៈកម្មការអន្តរក្រសួងដឹកនាំដោយក្រសួងហិរញ្ញវត្ថុកំពុងតែបើកការពិគ្រោះយោបល់គ្នាទៅលើបញ្ហានេះអាជ្ញាធរថៃបានអំពាវនាវឲ្យពលករទាំងអស់រួមទាំងពលករកម្ពុជាផងដែលកំពុងតែធ្វើការនៅក្នុងប្រទេសថៃទៅចុះឈ្មោះធ្វើបានស្នាក់នៅដោយស្របច្បាប់នៅក្នុងប្រទេសថៃដើម្បីជៀសវាងពីការដាក់ទោសពីអាជ្ញាធរការចេញមកអំពាវនាវជាថ្មីទៀតនេះគឺធ្វើឡើងដើម្បីទប់ស្កាត់ការឆ្លងរាលដាលនៅជំងឺ COVID-19 នៅក្នុងប្រទេសថៃហើយក៏ដើម្បីអនុញ្ញាតឲ្យអាជ្ញាធរមានភាពងាយស្រួលក្នុងការតាមដានសុខភាពរបស់ពលករទាំងនោះនេះបើតាមការចុះផ្សាយរបស់កាសែតបាងកកប៉ុស្តិ៍នៅថ្ងៃច័ន្ទនេះយើងសូមងាកមកជម្រាបពីព័ត៌មានអន្តរជាតិវិញដោយយើងផ្ដើមចេញអំពីបញ្ហា COVID-19 ហើយនៅប្រទេសចិនដោយលោកអ្នកនាងបានដឹងហើយថាមេរោគជំងឺ COVID-19 បានធ្វើឲ្យពិភពលោកទាំងមូលឆ្លងកាត់នៅវិបត្តិសេដ្ឋកិច្ចដ៏ធ្ងន់ធ្ងរបំផុតពេញមួយឆ្នាំ2020កន្លងទៅនេះប៉ុន្តែយ៉ាងណាក៏ដោយមានប្រទេសមហាអំណាចសេដ្ឋកិច្ចមួយដែលមានកំណើនសេដ្ឋកិច្ចវិជ្ជមាននៅក្នុងឆ្នាំ2020នោះគឺប្រទេសចិនយោងតាមតួលេខរបស់ការិយាល័យជាតិស្ថិតិរបស់ចិននៅក្នុងឆ្នាំ2020គឺចិនមានកំណើនសេដ្ឋកិច្ចចំនួន 2.3% ដែលជាកំណើនខ្ពស់លើសពីការរំពឹងទុករបស់អ្នកជំនាញលំអិតព័ត៌មានដោយមុំពិសេងមេរោគជំងឺ COVID-19 បានផ្ដើមផ្ទុះឆ្លងរាលដាលចេញពីទីក្រុងវូហានប្រទេសចិនកាលពីដើមឆ្នាំ2020ធ្វើឲ្យពិភពលោកទាំងមូលត្រូវពើប្រទះនឹងវិបត្តិសេដ្ឋកិច្ចដ៏ធ្ងន់ធ្ងរក៏ប៉ុន្តែក្នុងចំណោមប្រទេសមហាអំណាចសេដ្ឋកិច្ចទាំងអស់គឺមានតែចិនមួយគត់ដែលបានសម្រេចបាននូវកំណើនសេដ្ឋកិច្ចវិជ្ជមាននៅក្នុងឆ្នាំ2020ខណៈដែលប្រទេសផ្សេងៗទៀតបានព្យាករណ៍នៅការធ្លាក់ចុះដល់អវិជ្ជមាននៃសេដ្ឋកិច្ចរបស់គីដំណឹងនេះបានធ្វើឲ្យមានការច្រណែនមិនតិចទេពីសំណាក់ប្រទេសមហាអំណាចសេដ្ឋកិច្ចផ្សេងៗទៀតយោងតាមតួលេខផ្លូវការផ្សាយដោយការិយាល័យជាស្ថិតិចិននៅថ្ងៃច័ន្ទទី18ខែមករានេះនៅត្រីមាសទី4ចុងឆ្នាំ2020ចំណូលដុលក្នុងស្រុករបស់ចិនបានកើនឡើងដល់ចំនួន 6.5% ពោលគឺជាកម្រិតដែលធ្លាប់មានកាលពីមិនទាន់មាន COVID-19 គិតជាមធ្យមក្នុងឆ្នាំ2020កន្លងទៅកំណើនសេដ្ឋកិច្ចចិនគឺមានចំនួន 2.3% គួររំលឹកថានៅត្រីមាសទី1ដើមឆ្នាំ2020នៅពេលដែល COVID-19 បានផ្ដើមឆ្លងរាលដាលដំបូងសេដ្ឋកិច្ចចិនបានធ្លាក់ចុះស្រុតខ្លាំងចំនួនប្រមាណ 6.3% ដោយសារតែវិធានការបិទគប់ទាំងឡាយតែគឺវិធានការបិទគប់ដ៏តឹងតែងបំផុតដើម្បីប្រយុទ្ធប្រឆាំងនឹងការឆ្លងរាលដាល COVID-19 នេះហើយដែលធ្វើឲ្យចិនអាចឆាប់ងើបផុតពីវិបត្តិបានលឿនជាងគេសកម្មភាពសេដ្ឋកិច្ចចិនបានចាប់ផ្ដើមងើបឡើងវិញនៅរវាងចុងត្រីមាសទី3នៅត្រីមាសទី4ផលិតកម្មឧស្សាហកម្មចិនបានកើនឡើងវិញដល់ទៅ 7.3% តម្រូវការនៃផលិតផលមួយចំនួនដូចជាផលិតផលអេឡិចត្រូនិកបច្ចេកវិទ្យាទំនើបមានកុំព្យូទ័រជាដើមបានកើនឡើងខ្លាំងនៅទូទាំងពិភពលោកដោយសារតែវិធានការធ្វើការពីផ្ទះ
ក្រៅពីនេះវិស័យផលិតកម្មឧស្សាហកម្មចិនបានទាញផលអំពីការកើនឡើងនៅតម្រូវការទំនិញដូចជាសម្ភារៈពេទ្យសម្ភារៈអនាម័យម៉ាស់សន្លឹកផ្លាស្ទិកនិងសម្ភារៈបន្ទាប់បន្សំឯទៀតយ៉ាងណាក៏ដោយបើទោះបីជាចិនមានកំណើនសេដ្ឋកិច្ចវិជ្ជមានក្នុងឆ្នាំ2020តែអត្រាកំណើននេះគឺមានទាបណាស់បើប្រៀបធៀបទៅឆ្នាំ2019ដែលមានប្រមាណ6កណ្ដកសញ្ញា 1%ពលគឺ2កណ្ដកសញ្ញា 3% គឺជាអត្រាកំណើនទាបបំផុតរបស់ចិនបើគិតរាប់ពីទសវត្សរ៍ឆ្នាំ1970មកតម្រូវការប្រើប្រាស់ក្នុងស្រុករបស់ចិនវិញគឺស្ថិតនៅកម្រិតទាបនៅឡើយជាពិសេសនៅក្នុងវិស័យសេវាកម្មអត្រាអ្នកអត់ការងារធ្វើវិញមានចំនួន5កណ្ដកសញ្ញា 2% នៅក្នុងខែធ្នូឆ្នាំ2020ដោយតួលេខនេះអាជ្ញាធរចិនគិតតែនៅក្នុងចំណោមប្រជាជនដែលរស់នៅក្នុងទីក្រុងធំៗតែប៉ុណ្ណោះមានន័យថាវាអាចមានពលករកម្មករចិនចំណាក់ស្រុកមកពីខេត្តផ្សេងទៀតរាប់លាននាក់ដែលគ្មានការងារធ្វើលោក Ning Jisher មន្ត្រីទទួលបន្ទុកម្នាក់នៃការិយាល័យជាស្ថិតិចិនបានទទួលស្គាល់ថាសេដ្ឋកិច្ចចិនកំពុងឆ្លងកាត់ដំណាក់កាលគ្រោះថ្នាក់និងមានឧបសគ្គជាច្រើនទាំងក្នុងស្រុកទាំងក្រៅស្រុកដោយសារតែវិបត្តិសេដ្ឋកិច្ចសកលបង្កឡើងដោយជំងឺ COVID-19 មានប្រទេសមួយចំនួននៅលើពិភពលោកបានចាប់ផ្ដើមចាក់វ៉ាក់សាំងប្រឆាំង COVID-19 ទៅលើប្រជាជនរបស់គេដោយភាគច្រើនគឺចាប់ផ្ដើមចាក់ទៅលើមនុស្សវ័យចំណាស់ព្រោះថាមនុស្សវ័យចំណាស់អាចប្រឈមខ្លាំងទៅនឹងគ្រោះថ្នាក់ដល់ជីវិតនៅក្នុងករណីឆ្លងជំងឺ COVID-19 ប៉ុន្តែដោយឡែកនៅក្នុងប្រទេស Norway អាជ្ញាធរសុខាភិបាលបានបើកការស៊ើបអង្កេតបន្ទាប់ពីមានមនុស្សចាស់ជរាចំនួន23នាក់បានស្លាប់ក្រោយពីទទួលការចាក់វ៉ាក់សាំងប្រឆាំង COVID-19 យោងតាមការសន្និដ្ឋានបឋមករណីស្លាប់ទាំងនោះអាចបណ្ដាលមកពីផលវិបាកបង្កឡើងជាទូទៅដោយវ៉ាក់សាំងដូចជាប្រតិកម្មអាឡែស៊ីឬក៏គ្រុនក្តៅខ្លួនជាដើមអាជ្ញាធរសុខាភិបាល Norway កំពុងតែពិចារណាផ្លាស់ប្តូរយុទ្ធសាស្ត្រព្រោះការចាក់វ៉ាក់សាំង COVID-19 ទៅលើមនុស្សចាស់ជរាដែលមានជំងឺនិងសុខភាពទ្រុឌទ្រោមខ្លាំងនោះអាចមិនផ្ដល់ផលវិជ្ជមាននោះទេនៅក្នុងប្រទេសជប៉ុននាយករដ្ឋមន្ត្រីលោក Yoshihide Suga បានសន្យានៅក្នុងថ្ងៃច័ន្ទទី18ខែមករានេះពីការបង្កើនយុទ្ធនាការប្រឆាំងនឹងកំណើនករណី COVID-19 និងស្ដារស្ថានភាពប្រទេសឲ្យមានភាពប្រសើរឡើងវិញលោក Suga បានបដិញ្ញាចិត្តយ៉ាងដូចនេះនៅក្នុងសម័យប្រជុំវិសាមញ្ញនៃរដ្ឋសភាគូបញ្ជាក់ថាការគ្រប់គ្រងវិបត្តិ COVID-19 របស់លោក Suga បានរងការរិះគន់តិចតៀនយ៉ាងខ្លាំងហើយបើតាមលទ្ធផលស្ទង់មតិចេញផ្សាយនៅចុងសប្តាហ៍កន្លងទៅលោក Suga បានបាត់បង់កម្រិតប្រជាប្រិយភាពចំនួន6ពិន្ទុគិតតាំងពីដំណាច់ខែធ្នូឆ្នាំ2020មកគុជគុន្ធារាជូនព័ត៌មានខ្ញុំនឹងប្រឹងប្រែងគ្រប់បែបយ៉ាងដែលអាចធ្វើទៅបានក្នុងការស្ដារស្ថានភាពឲ្យប្រសើរឡើងវិញដើម្បីការពារអាយុជីវិតនិងសុខភាពប្រជាជននេះជាការសន្យារបស់លោក Yoshihide Suga នៅចំពោះមុខសមាជិកសភាស្ថានភាពដែលលោក Suga ចង់និយាយនេះគឺស្ថានភាពនៃជំងឺ COVID-19 ដែលមាន11តំបន់ក្នុងនោះក៏មានទីក្រុងតូក្យូនិងតំបន់ជុំវិញត្រូវបានដាក់ក្នុងភាពអាសន្ននាខែមករារហូតដល់ថ្ងៃទី7កុម្ភៈតែទោះបីជាស្ថិតក្នុងភាពអាសន្នក៏ដោយក៏គ្មានការដាក់ទណ្ឌកម្មឬផាកពិន័យជាប្រាក់ចំពោះអ្នកដែលមិនបានគោរពទេតែលោក Suga បានរំលឹកជាថ្មីពីការចង់កែប្រែច្បាប់ដើម្បីអនុញ្ញាតឲ្យមានការដាក់ទណ្ឌកម្មឬផាកពិន័យចំពោះអ្នកមិនគោរពតាមវិធានការរបស់រដ្ឋាភិបាលតាមបណ្ដាញសារព័ត៌មានក្នុងស្រុករដ្ឋាភិបាលក្រុងផាកពិន័យជាប្រាក់នឹងអាចដាក់ទោសឲ្យជាប់ពន្ធនាគារចំពោះអ្នកធ្វើតេស្តមានវិជ្ជមាន COVID-19 ដែលបដិសេធបញ្ចូលព្យាបាលក្នុងមន្ទីរពេទ្យមិនព្រមធ្វើចតាឡេស័កឬក៏មិនព្រមឲ្យមានការតាមដានជាដើមគេមិនដឹងថាតើការបដិញ្ញាចិត្តរបស់លោក Suga ពេលនេះនឹងអាចជួយស្រោចស្រង់កម្រិតប្រជាប្រិយភាពរបស់លោកដែលកំពុងធ្លាក់ចុះខ្លាំងដែរឬទេអ្វីដែលគេអាចនិយាយបានលោក Suga ដែលទទួលបានការគាំទ្រពីប្រជាជនដល់ទៅ 74% នៅពេលចូលកាន់តំណែងដំបូងក្នុងខែកញ្ញាឆ្នាំ2020កំពុងបាត់បង់កម្រិតប្រជាប្រិយភាពចំនួន6ពិន្ទុគិតតាំងពីដំណាច់ខែធ្នូឆ្នាំ2020គួរបញ្ជាក់ថាបើធៀបនឹងប្រទេសមួយចំនួនស្ថានភាពជំងឺ COVID-19 នៅជប៉ុនហាក់មិនសូវធ្ងន់ធ្ងរខ្លាំងប៉ុន្មានទេគិតតាំងពីមួយឆ្នាំកន្លងមកមានមនុស្សស្លាប់ប្រមាណ 4,500 នាក់ក្នុងចំណោមអ្នកឈឺចំនួន 328,300 នាក់តាក់ទងនឹងវ៉ាក់សាំងបង្ការ COVID-19 ជប៉ុនបានកំងទិញគ្រប់គ្រាន់សម្រាប់ពលរដ្ឋខ្លួនទាំងជិត126លាននាក់
តែយុទ្ធនាការចាក់វ៉ាក់សាំងនៅមិនទាន់អាចចាប់ផ្ដើមនៅមុនដំណាច់ខែកុម្ភៈបានឡើយព្រោះមកទល់ពេលនេះទីភ្នាក់ងារឱសថជប៉ុននៅមិនទាន់អនុញ្ញាតឲ្យប្រើវ៉ាក់សាំងរបស់មន្ទីរពិសោធន៍ណាមួយទេនៅក្នុងប្រទេសកូរ៉េខាងត្បូងលោកលីជាយ៉ុងដែលជាកូនប្រុសស្នងមរតករបស់ម្ចាស់ក្រុមហ៊ុន Samsung ត្រូវត្រឡប់ចូលពន្ធនាគារជាថ្មីនៅថ្ងៃច័ន្ទទី18ខែមករានេះតុលាការបានចេញសាលក្រមកាត់ទោសឲ្យជាប់ពន្ធនាគារកាត់ទោសឲ្យជាប់ពន្ធនាគារ2ឆ្នាំកន្លះពីបទប្រព្រឹត្តអំពើពុករលួយគឺជាសំណុំរឿងពុករលួយដែលមានជាប់ពាក់ព័ន្ធទៅនឹងអតីតប្រធានាធិបតីលោកស្រីប៉ាក់គុនហេនិងដែលបានធ្វើឲ្យលោកស្រីធ្លាក់ពីតំណែងហើយកំពុងជាប់ពន្ធនាគារសប្តាហ៍ថ្ងៃនេះដូច្នេះតើសំណុំរឿងពុករលួយនេះមានដំណើរដើមតងយ៉ាងណាទើបបណ្ដាលឲ្យធ្លាក់តំណែងប្រធានាធិបតីផងអ្នកស្នងមរតករបស់ក្រុមហ៊ុន Samsung ត្រូវជាប់ពន្ធនាគារផងហើយថាតើក្រុមហ៊ុន Samsung រងឥទ្ធិពលយ៉ាងណាខ្លះបើមេដឹកនាំនៅក្នុងពន្ធនាគារនោះយើងនឹងវិលមកលម្អិតរឿងនេះនៅក្នុងនីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃនេះពេលបន្តិចទៀតដោយមានបទអន្តរាគមន៍ពីអៀងសុកមិញយើងបញ្ចប់ព័ត៌មានអន្តរជាតិដោយនិយាយអំពីប្រធានសហភាពអឺរ៉ុបលោកស្រី Ursula von der Leyen នៅថ្ងៃច័ន្ទនេះបានចូលរួមជាមួយបណ្ដាប្រទេសផ្សេងទៀតដើម្បីថ្កោលទោសប្រឆាំងរុស្ស៊ីដែលបានចាប់ខ្លួនមេដឹកនាំបកប្រឆាំងលោក Alexei Navalny និងបានទាមទារឲ្យដោះលែងរូបគាត់ជាបន្ទាន់ជាមួយគ្នាលោកស្រី von der Leyen ក៏បានអំពាវនាវឲ្យមានការស៊ើបអង្កេតឲ្យឯករាជ្យពីដំណើរជីវិតរបស់លោក Navalny ផងដែរសូមរំលឹកជូនថាមេដឹកនាំបកប្រឆាំងវ័យ44ឆ្នាំលោក Navalny ត្រូវបានអាជ្ញាធររុស្ស៊ីចាប់ឃុំខ្លួនក្រោយពីលោកបានជិះយន្តហោះពីប្រទេសអាល្លឺម៉ង់ត្រឡប់ចូលទៅកាន់ប្រទេសរុស្ស៊ីវិញនៅថ្ងៃអាទិត្យម្សិលមិញជាការវិលត្រឡប់ក្រោយពេលដែលលោកបានចំណាយពេលជាច្រើនខែដើម្បីព្យាបាលជំងឺដែលកើតចេញពីការលបលួចបំពុលរូបលោកកាលពីឆ្នាំមុនវិទ្យុបារាំងអន្តរជាតិ AFE 92 MHz នៅភ្នំពេញនិងសៀមរាប 94.5 MHz នៅបាត់ដំបងកំពង់ចាមនិងក្រុងព្រះសីហនុលោកអ្នកស្ដាប់ជាទីមេត្រីជាបន្តទៅនេះលោកអ្នកនាងបានតាមដាននៅនីតិភៀវប្រចាំថ្ងៃដែលជាការរៀបចំជូនដោយអឹងប៊ុនថនបន្តមកទៀតគឺជានីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃដែលអៀងសុកមិញលើកឡើងអំពីករណីកូនប្រុសដែលត្រូវស្នងមរតកម្ចាស់ក្រុមហ៊ុន Samsung ត្រូវតុលាការកូរ៉េខាងត្បូងកាត់ទោសឲ្យជាប់ពន្ធនាគារ2ឆ្នាំកន្លះពីបទប្រព្រឹត្តអំពើពុករលួយនីតិបទយកការវិញហេងសុកនេះនិយាយអំពីការរស់នៅបែបថ្មីជាមួយ COVID-19 អស់រយៈពេលជិត1ឆ្នាំធ្វើឲ្យជីវភាពរបស់ពលរដ្ឋធ្លាក់ចុះហើយចុងបញ្ចប់នៃកម្មវិធីព័ត៌មានរបស់យើងលោកអ្នកនាងបានស្ដាប់នៅនីតិភូមិសាស្ត្រនយោបាយរបស់ហ្សង់ហ្វុងស៊ូតាន់ដែលលើកឡើងអំពីថ្ងៃ17មេសា1975ខ្មែរក្រហមចូលកាន់កាប់ភ្នំពេញញាវប្រចាំថ្ងៃក្រសួងការបរទេសកម្ពុជានៅថ្ងៃច័ន្ទនេះបានដាក់ឲ្យអនុវត្តនៅយុទ្ធសាស្ត្រការទូតសេដ្ឋកិច្ចឆ្នាំ2021-2023បណ្ឌិតឈៀងវណ្ណរិទ្ធនាយកវិទ្យាស្ថានចក្ខុវិស័យអាស៊ីនិងជាទីប្រឹក្សាក្រសួងការបរទេសកម្ពុជាបានគូបញ្ជាក់ថាយុទ្ធសាស្ត្រការទូតសេដ្ឋកិច្ចនេះគឺជាផែនការមួយដើម្បីជួយស្ដារសេដ្ឋកិច្ចកម្ពុជាចេញពីវិបត្តិ COVID-19 ការពង្រីកការទូតសេដ្ឋកិច្ចក៏ជាការងារសំខាន់ដែលកម្ពុជាត្រូវធ្វើដើម្បីភ្ជាប់ខ្លួនទៅនឹងសហគមន៍អន្តរជាតិដែលអាចបញ្ជៀសកម្ពុជាកុំឲ្យរងការដាក់ទណ្ឌកម្មពីប្រទេសមួយចំនួនតទៅនេះសូមស្ដាប់បទសម្ភាសន៍លម្អិតរវាងអឹងប៊ុនថនជាមួយនឹងលោកបណ្ឌិតឈៀងវណ្ណរិទ្ធដោយតទៅខ្ញុំសូមជម្រាបសួរលោកបណ្ឌិតឈៀងវណ្ណរិទ្ធបាទជម្រាបសួរបាទអរគុណលោកបណ្ឌិតដែលអនុញ្ញាតឲ្យវិទ្យុបារាំងអន្តរជាតិ FE ភ្ជាប់ការសម្ភាសន៍តាមប្រព័ន្ធអនឡាញទៅកាន់ប្រទេសសិង្ហបុរីដើម្បីជាភ្ញៀវប្រចាំថ្ងៃនៅរាត្រីនេះនៅព្រឹកមិញនេះក្រសួងការបរទេសកម្ពុជាបានដាក់ឲ្យអនុវត្តនូវយុទ្ធសាស្ត្រការទូតសេដ្ឋកិច្ចឆ្នាំ2021ដល់ឆ្នាំ2023យុទ្ធសាស្ត្រការទូតសេដ្ឋកិច្ចដោយក្រសួងការបរទេសកម្ពុជាគឺធ្វើឡើងនៅខណៈដែលពិភពលោកកំពុងតែជួបវិបត្តិ COVID-19 រួមទាំងប្រទេសកម្ពុជាកំពុងតែជួបដូចគ្នានេះដែរប៉ុន្តែជាដំបូងនេះខ្ញុំសូមឲ្យលោកបណ្ឌិតជួយពន្យល់អ្វីទៅជាយុទ្ធសាស្ត្រការទូតសេដ្ឋកិច្ចបាទការទូតសេដ្ឋកិច្ចគឺជាយន្តការឬក៏ជាឧបករណ៍គោលនយោបាយមួយដ៏សំខាន់ក្នុងការជួយកម្ពុជាងើបរួចពីវិបត្តិ COVID-19 ទាំងវិបត្តិសុខភាពសាធារណៈនិងវិបត្តិសេដ្ឋកិច្ចដែលកំពុងតែទន្ទ្រានពិភពលោកនិងតំបន់យើងនេះដូច្នេះនឹងគឺជាកលៈទេសៈមួយដ៏សំខាន់ដើម្បីយើងធ្វើយ៉ាងណាពង្រីកនៅសក្តានុពលពង្រឹងនៅស្ថាប័នរបស់យើងដើម្បីទាញនៅវិនិយោគអន្តរជាតិពង្រឹងនិងពង្រីកទីផ្សារអន្តរជាតិក៏ដូចជាការតាក់ទាញអ្នកទេសចរអន្តរជាតិនិងការជំរុញ
ផ្នែកវប្បធម៌ជាពិសេសម្ហូបអាហាររបស់កម្ពុជានឹងលើឆាកអន្តរជាតិដូច្នេះនឹងគឺជាពេលវេលាសមស្របមួយហើយមានសារៈសំខាន់ហើយមិនត្រឹមតែសម្រាប់តែសម័យកូវីដនឹងទេក៏ប៉ុន្តែវាសម្លឹងទៅជួយកម្ពុជាសម្លឹងទៅអនាគតដើម្បីសម្រេចបាននៅចក្ខុវិស័យឆ្នាំ2030ដែលកម្ពុជាចង់ក្លាយខ្លួនជាប្រទេសមានចំណូលកម្រិតមធ្យមខ្ពស់ហើយនឹង2050ប្រទេសដែលមានកម្រិតចំណូលខ្ពស់នោះបាទដូច្នេះនឹងគឺជាចក្ខុវិស័យវែងឆ្ងាយហើយជាជំហានវិជ្ជមានសំខាន់មួយសម្រាប់ចំពោះទៅអនាគតនោះបាទប៉ុន្តែដើម្បីសម្រេចគោលដៅនេះតើលោកដិតមើលឃើញថានាពេលបច្ចុប្បន្ននេះកម្ពុជាកំពុងតែប្រឈមទៅនឹងបញ្ហាអ្វីខ្លះដែលត្រូវដោះស្រាយជាបឋមនោះបាទបច្ចុប្បន្ននេះអ្វីដែលជាបញ្ហាចម្បងគឺការកសាងនិងពង្រឹងនិងបរិយាធនធានមនុស្សតែ human capital របស់យើងនឹងតាក់ទងនឹងវិស័យការទូតសេដ្ឋកិច្ចនឹងធ្វើយ៉ាងណាដើម្បីបណ្ដុះបណ្ដាលអ្នកការទូតយើងឬក៏អ្នកមន្ត្រីរាជការដែលពាក់ព័ន្ធឬក៏ផ្នែកឯកជនឬក៏អង្គការសង្គមស៊ីវិលនឹងផ្សេងៗហ្នឹងឲ្យគាត់យល់បន្ថែមតាក់ទងនឹងសារៈសំខាន់នៃការទូតសេដ្ឋកិច្ចក៏ដូចជាយន្តការក្នុងការអនុវត្តពីព្រោះថាការទូតសេដ្ឋកិច្ចហ្នឹងវាទាមទារឲ្យមានកិច្ចសហប្រតិបត្តិការរវាងឬក៏ក្នុងចំណោមក្រសួងពាក់ព័ន្ធទាំងឡាយហើយនឹងភាពជាដៃគូរវាងផ្នែករដ្ឋនិងឯកជននិងសង្គមស៊ីវិលនឹងបាទដូច្នេះវាទាមទារមានការចូលរួមច្រើនហើយកម្លាំងមនុស្សឬក៏ធនធានមនុស្សនឹងគឺជាកត្តាសំខាន់ដែលយើងត្រូវវិនិយោគបន្ថែមដើម្បីធ្វើយ៉ាងណាដើម្បីពង្រឹងសមត្ថភាពស្ថាប័ននឹងបាទដូចលោកបានលើកឡើងគឺថាត្រូវតែកសាងសមត្ថភាពធនធានមនុស្សប៉ុន្តែកម្ពុជាក៏មានបញ្ហាប្រឈមមួយផងដែរគឺតាក់ទងទៅនឹងនយោបាយឬក៏ភូមិសាស្ត្រនយោបាយការបរទេសបាទដោយសារតែនាពេលកន្លងមកនេះខាងសហភាពអឺរ៉ុបនៃប្រទេសលោកសេរីហ្នឹងគឺបានសម្រាប់ដក EBA ពីកម្ពុជាហ្នឹង 20% ដែលកម្ពុជាចាត់ទុកថាជាការអនុវត្តស្តង់ដារ2អីចឹងដោយសហភាពអឺរ៉ុបផ្អែកថាកម្ពុជាមានបញ្ហាសិទ្ធិមនុស្សលោកដិតមើលឃើញថាតើប្រឈមទៅនឹងបញ្ហានេះកម្ពុជាត្រូវតែធ្វើការទូតយ៉ាងម៉េចផ្នែកសេដ្ឋកិច្ចហ្នឹងដើម្បីឲ្យអឺរ៉ុបងាកមកចាប់អារម្មណ៍ប្រទេសកម្ពុជាឬមួយក៏ដើម្បីឲ្យសេដ្ឋកិច្ចកម្ពុជាហ្នឹងមានទីផ្សារទូលំទូលាយទៅខាងអឺរ៉ុបបាទយើងត្រូវយល់អំពីស្ថានភាពប្រទេសយើងទី1យើងជាប្រទេសតូចសេដ្ឋកិច្ចក៏តូចប្រជាជនក៏តិចដូច្នេះទម្ងន់ភូមិសាស្ត្រនយោបាយរបស់យើងវាមានកម្រិតទាបបើប្រៀបធៀបជាមួយនឹងទម្ងន់ភូមិសាស្ត្រនយោបាយរបស់ប្រទេសវៀតណាមទោះបីតែប្រទេសវៀតណាមមិនមែនជាប្រទេសប្រជាធិបតេយ្យឬក៏មានការគោរពសិទ្ធិមនុស្សល្អជាងកម្ពុជាក៏ដោយក៏ប៉ុន្តែគេមានទម្ងន់ភូមិសាស្ត្រនយោបាយដោយសារតែកត្តាសេដ្ឋកិច្ចនឹងផងហើយនឹងកត្តាគេថាទូនាទីសន្តិសុខនិងយុទ្ធសាស្ត្រនៅក្នុងតំបន់នឹងផងយើងមើលពីកត្តាសេដ្ឋកិច្ចហ្នឹងគឺធ្វើម៉េចឲ្យទម្ងន់សេដ្ឋកិច្ចរបស់យើងហ្នឹងវាខ្ពស់ដូចជាប្រទេសសិង្ហបុរីគេមានទម្ងន់សេដ្ឋកិច្ចគេខ្ពស់អញ្ចឹងទម្ងន់ភូមិសាស្ត្រនយោបាយហ្នឹងក៏ខ្ពស់ទៅតាមហ្នឹងដែរអញ្ចឹងនយោបាយការទូតសេដ្ឋកិច្ចហ្នឹងធ្វើយ៉ាងណាដើម្បីទម្ងន់សេដ្ឋកិច្ចរបស់យើងហ្នឹងលើឆាកអន្តរជាតិហ្នឹងឲ្យវាមានកម្រិតខ្ពស់ជាងនេះដូច្នេះទឹកមាត់កម្ពុជាយើងលើឆាកអន្តរជាតិហ្នឹងក៏វាមានប្រសិទ្ធភាពឬក៏ប្រៃជាងនេះអញ្ចឹងកត្តាសេដ្ឋកិច្ចគឺជាកត្តាកំណត់នៃភូមិសាស្ត្រនយោបាយមួយដ៏សំខាន់ដែរតែកម្ពុជាត្រូវតែពង្រឹងនិងពង្រីកទូនាទីសេដ្ឋកិច្ចរបស់ខ្លួនការផ្សារភ្ជាប់របស់កម្ពុជាជាមួយនឹងសហគមន៍អន្តរជាតិនិងជាដើមអាចជួយបញ្ជាការដាក់សម្ពាធឬក៏ដាក់ទណ្ឌកម្មសេដ្ឋកិច្ចមកពីបណ្ដាប្រទេសមួយចំនួនទាក់ទងបញ្ហាសិទ្ធិមនុស្សក្តីបញ្ហាលទ្ធិប្រជាធិបតេយ្យក្តីដូច្នេះយុទ្ធសាស្ត្រការទូតសេដ្ឋកិច្ចនឹងអាចជួយគេថា diversify គឺធ្វើឲ្យសម្បូរបែបនៅដៃគូពាណិជ្ជកម្មនិងវិនិយោគនឹងបាទមានអ្នកវិភាគខ្លះបានលើកឡើងថាកម្ពុជាមិនត្រឹមតែប្រឈមទៅនឹង COVID-19 ទេផ្នែកសេដ្ឋកិច្ចគឺថាពាក់ព័ន្ធទៅនឹងនយោបាយនៅក្នុងប្រទេសកម្ពុជានាពេលបច្ចុប្បន្នដែលគេលើកឡើងថាការអវត្តមាននៃគណៈបកប្រឆាំងហ្នឹងក៏ជាសម្ពាធមួយទៀតទៅដល់សេដ្ឋកិច្ចកម្ពុជាដែរតួយ៉ាងដូចដែលសហភាពអឺរ៉ុបបានដក EBA 20% ជាដើមអញ្ចឹងបាទតើកម្ពុជាគួរតែដោះស្រាយបញ្ហាទាំងពីរនេះយ៉ាងដូចម្តេចបាទគ្មានអ្វីសំខាន់ជាការពង្រឹងខ្លួនឯងទេក្នុងបរិបទនៃការប្រគល់ប្រជែងអំណាចដែលមានភាពស្វិតស្វាញហើយមានភាពមិនប្រកបប្រជាហើយនឹងប្រកបដោយគ្រោះថ្នាក់នៅពេលបច្ចុប្បន្ននិងអនាគតនេះយើងឃើញថាប្រទេសដែលមានការពង្រឹងនៅជំហររបស់ខ្លួនឲ្យបានមើងម៉ាត់ហើយពង្រឹងនៅសេដ្ឋកិច្ចរបស់ខ្លួនឲ្យបានល្អដូច្នេះអាចឈរបានពីព្រោះថារលកឬក៏ព្យុះនៃការប្រគល់ប្រជែងអំណាចនឹងបក់កាន់តែខ្លាំងហើយយើងត្រូវយល់ថាយើងដូចជាដើមឈើតូចមួយដើមអញ្ចឹងនៅពេលណាដែលយើង
ទុនខ្សោយយើងអាចនឹងបែកបាក់គេថាមេឃធៀងឬក៏ដើមទាំងមូលនឹងអាចរលំដួលក៏ប៉ុន្តែបើយើងមានចាក់ឫសឲ្យបានជ្រៅទៅក្នុងដីដើម្បីពង្រឹងនៅគេថាភាពមាំធន់របស់យើងដូច្នេះយើងអាចបាច់ឈរប្រកួតឬក៏ប្រឈមនឹងខ្យល់ព្យុះទាំងឡាយហ្នឹងអញ្ចឹងយើងត្រូវយល់ថាស្ថានភាពកម្ពុជានេះគឺបច្ចុប្បន្នគឺធ្វើម៉េចចាក់ឫសឲ្យបានជ្រៅចូលទៅក្នុងដីហើយដើម្បីចាក់ឫសបានហ្នឹងគឺពង្រឹងសមត្ថភាពស្ថាប័នធនធានមនុស្សហើយនឹងទូនាទីសេដ្ឋកិច្ចរបស់ខ្លួននឹងឲ្យបានខ្លាំងមែនទែនសម័យនេះគឺនិយាយចំទៅគឺខ្លួនទីពឹងខ្លួនហើយដើម្បីធ្វើយ៉ាងណាពង្រឹងសមត្ថភាពរបស់ខ្លួននឹងបាទដើម្បីបញ្ជៀសខ្យល់មកពីខាងក្រៅហ្នឹងតើតួទៅនឹងសេដ្ឋកិច្ចវិញបើតាមការព្យាករណ៍របស់ក្រសួងសេដ្ឋកិច្ចដែលផ្សព្វផ្សាយដោយក្រសួងការបរទេសនៅក្នុងយុទ្ធសាស្ត្ររបស់ខ្លួនគឺថានៅឆ្នាំ2021រំពឹងថាផលសសរសម្រាប់មនុស្សម្នាក់នៅកម្ពុជានឹងគឺកើនឡើងពី$1,683 កាលពីឆ្នាំ2020ឆ្នាំ2021នឹងកើនឡើងដល់$1,771សហរដ្ឋអាមេរិកលោកបណ្ឌិតមើលឃើញថាតើវាអាចទៅរួចទេបាទវាអាចទៅរួចក៏ប៉ុន្តែវាត្រូវមានកត្តាគេថាផ្សំផ្គុំកត្តាជួយជំរុញនឹងច្រើនដែរជាពិសេសយើងត្រូវជំរុញផ្នែកហេដ្ឋារចនាសម្ព័ន្ធនឹងធ្វើម៉េចឲ្យនៅដំណើរការបានល្អហើយផ្នែកហេដ្ឋារចនាសម្ព័ន្ធ construction ផ្នែកសំណង់ហើយនឹងផ្នែកផលិតជាពិសេសផ្នែក labor intensive សេវាកម្មឧស្សាហកម្មដែលប្រើកម្លាំងមនុស្សច្រើនដូចជាវិស័យកាត់ដេរហ្នឹងហើយវិស័យកសិកម្មសុទ្ធតែជាវិស័យដែលអាចជួយកម្ពុជាងើបពីវិបត្តិហ្នឹងហើយជំរុញសេដ្ឋកិច្ចក៏ដូចជាប្រាក់ចំណូលបន្ថែមតកតងនឹងវិស័យទេសចរហើយនឹងវិស័យការ travel ការធ្វើដំណើរប្រហែលជាត្រូវការរយៈពេល2ទៅ3ឆ្នាំទៅមុខទៀតទើបអាចងើបបានបើមិនប្រហែលនឹងសម័យមុនកូវីដក៏វាប្រហែលដែរអញ្ចឹងវិស័យនេះប្រហែលជានៅយូរជាងគេក្នុងការស្ដារឡើងវិញហ្នឹងបាទបើតាមក្រសួងសេដ្ឋកិច្ចគឺថាវិស័យទេសចរនិងវិស័យកាត់ដេរជាចំណូលធំបំផុតរបស់ប្រទេសកម្ពុជាប៉ុន្តែឥឡូវនេះរដ្ឋាភិបាលបានដាក់យុទ្ធសាស្ត្រចេញគឺថាងាកទៅពង្រឹងវិស័យកសិកម្មវិញប៉ុន្តែថាតើវិស័យកសិកម្មអាចចូលខ្លួនមកជំនួសវិស័យទេសចរដែលកំពុងតែធ្លាក់ចុះហើយអាចថានឹងមានវិបត្តិ2ឆ្នាំទៅមុខទៀតទេបាទវាពិបាកដែរពីព្រោះថាវាត្រូវការ skill transfer ឧទាហរណ៍ថាតកតងនឹងអ្នកដែលធ្លាប់មាន skill នៅក្នុងជំនាញណាជំនាញតកតងទៅនឹងវិស័យទេសចរតើគាត់អាចយកជំនាញក្នុងវិស័យទេសចរហ្នឹងទៅបម្រើក្នុងវិស័យកសិកម្មឬក៏យ៉ាងម៉េចអញ្ចឹងទេយើងត្រូវតែមាន skill transformation គឺការផ្លាស់ប្ដូរជំនាញរបស់គាត់ពីវិស័យមួយទៅវិស័យមួយដូច្នេះអាចជួយប្រជាពលរដ្ឋដែលប៉ះពាល់ហ្នឹងពីវិស័យមួយទៅវិស័យមួយអញ្ចឹងការធ្វើពង្រឹងនៅការ skill transformation ហ្នឹងសំខាន់ហើយត្រូវវិនិយោគបន្ថែមដែរតាក់ទងទៅនឹងវិស័យគេថាឧស្សាហកម្មផ្នែកកសិកម្មហ្នឹង agro industry ហ្នឹងជាពិសេសតាក់ទងទៅនឹងគេថា processing ការធ្វើច្នៃនិងផលិតតាក់ទងទៅនឹងវិស័យកសិកម្មហ្នឹងអាចជំរុញបន្ថែមដែរតងទៅនឹងសេដ្ឋកិច្ចកម្ពុជាយើងនេះនិយាយចំទៅយើងត្រូវវិនិយោគខ្លាំងទៀតតាក់ទងទៅនឹង skill development ជាពិសេសក្នុងវិស័យបរិបទសេដ្ឋកិច្ច digital នឹងធ្វើយ៉ាងម៉េចដើម្បីជំរុញកម្មករយើងឬក៏បុគ្គលិកមានផលប៉ះពាល់នឹងក្នុងវិស័យទេសចរនឹងអាចឲ្យគាត់មានជំនាញថ្មីមួយដែលតាក់ទងទៅនឹងវិស័យសេដ្ឋកិច្ច digital នឹងអញ្ចឹងអានឹងគឺជាការវិនិយោគមួយធំណានិយាយចំទៅត្រូវដាក់ទុនវិនិយោគនឹងច្រើនមែនទែនក្នុងវិស័យសេដ្ឋកិច្ច digital នឹងដើម្បីពង្រឹងសមត្ថភាពហើយនិងជំនាញរបស់កម្មករយើងនឹងបាទសំណួរចុងក្រោយលោកបណ្ឌិតឈៀងវណ្ណរិទ្ធអត្រាភាពក្រីក្រនៅប្រទេសកម្ពុជាដែលបានកត់ត្រាហ្នឹងគឺត្រូវបានគេបង្ហាញថាមានការធ្លាក់ចុះពី 47% ជាងកាលពីឆ្នាំ2007មកនៅត្រឹម 10% នៅក្នុងឆ្នាំ2019ហើយការកាត់បន្ថយលឿននៃអត្រាភាពក្រីក្រនេះត្រូវបានសហគមន៍អន្តរជាតិចាត់ទុកប្រទេសកម្ពុជាថាជាខ្លាសេដ្ឋកិច្ចថ្មីមួយនៅអាស៊ីមកទល់ពេលនេះតើកម្ពុជាអាចនៅតែរក្សាតំណែងខ្លាសេដ្ឋកិច្ចថ្មីនៅអាស៊ីនឹងបានដែរទេបាទវាអាស្រ័យទៅលើកត្តាមួយចំនួនជាពិសេសផ្នែកហេដ្ឋារចនាសម្ព័ន្ធទាំង digital ទាំងហេដ្ឋារចនាសម្ព័ន្ធផ្លូវថ្នល់ហើយនឹងការតភ្ជាប់ប្រព័ន្ធ logistics កត្តាធនធានមនុស្សហើយនឹងកត្តាអភិបាលកិច្ចហ្នឹងគឺជាស្នូលដើម្បីជំរុញធ្វើម៉េចឲ្យមានភាពស្អាតស្អំនិងប្រសិទ្ធភាពក្នុងវិស័យសាធារណៈប្រសិនបើយើងនៅមានតែអំពើពុករលួយច្រើនមានភាពមិនប្រក្រតីច្រើននៅក្នុងវិស័យសាធារណៈ
អានឹងវាពិបាកនៅក្នុងការជំរុញផ្នែកសេដ្ឋកិច្ចក៏ដូចជាកំណើនសេដ្ឋកិច្ចនឹងដែរអញ្ចឹងវាអាស្រ័យទៅលើកត្តាមួយចំនួនខាងលើដែលខ្ញុំនិយាយខាងលើហ្នឹងហើយយើងឃើញថាចំនួនភាពក្រីក្រអាចកើនឡើងនៅក្នុងឆ្នាំ2022យើងអត់ទាន់មានស្ថិតិនៅឡើយទេក៏ប៉ុន្តែអាចកើនឡើងជាង10%ដោយសារតែជំងឺ Covid ហ្នឹងអញ្ចឹងផលប៉ះពាល់ Covid ហ្នឹងវាធ្វើឲ្យប្រជាជនមួយចំនួនធ្លាក់ចូលទៅវិញក្នុងភាពក្រីក្របន្ទាប់ក្រីក្រហ្នឹងដូច្នេះដំណើរនៃការអភិវឌ្ឍសេដ្ឋកិច្ចសង្គមនិងកាត់បន្ថយភាពក្រីក្រហ្នឹងវាអាស្រ័យទៅលើកត្តាទាំងកត្តាកំណែទម្រង់ផ្នែករដ្ឋផ្នែកឯកជននិងសង្គមយើងនឹងត្រូវដើរទៅទន្ទឹមគ្នាហើយនឹងការធ្វើសមាហរណកម្មក្នុងតំបន់និងអន្តរជាតិហើយនឹងការជំរុញការទូតសេដ្ឋកិច្ចនឹងត្រូវដើរទន្ទឹមគ្នាទាំងអស់ដើម្បីសម្រេចបាននូវគោលដៅអភិវឌ្ឍហ្នឹងបាទខ្ញុំសូមអរគុណលោកបណ្ឌិតឈៀងវណ្ណរិទ្ធបាទសូមអរគុណបាទសូមជម្រាបប្រិយមិត្តអ្នកស្ដាប់ថាលោកបណ្ឌិតឈៀងវណ្ណរិទ្ធគឺជានាយកវិទ្យាស្ថានចក្ខុវិស័យព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃនៅក្នុងនីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិ AFE នៅរាត្រីនេះយើងសូមលើកឡើងអំពីករណីអំពើពុករលួយនៅក្នុងប្រទេសកូរ៉េខាងត្បូងយើងមានបទអន្តរាគមន៍ពីអៀងសុកមិញចាស់ជំរាបសួរសុកមិញចាស់ជំរាបសួរភារីចាស់សុកមិញដូចយើងបានដឹងនៅក្នុងព័ត៌មានគឺថានៅថ្ងៃច័ន្ទនេះតុលាការក្រុងសេអ៊ូលបានសម្រេចកាត់ទោសអគ្គនាយករងក្រុមហ៊ុន Samsung ឲ្យជាប់ពន្ធនាគារ2ឆ្នាំកន្លះពីបទប្រព្រឹត្តអំពើពុករលួយអញ្ចឹងតើតុលាការបន្ទោសលោកលីជាយ៉ុងយ៉ាងណាខ្លះហើយតើលោកមានប្រតិកម្មយ៉ាងដូចម្តេចដែរចំពោះសាលក្រមនេះសុកមិញចាភារីលោកលីជាយ៉ុងបានបដិសេធមិនឆ្លើយនឹងសំណួររបស់អ្នកសារព័ត៌មានទេនៅពេលលោកដើរចូលទៅកាន់អង្គសាវនាកាហើយគ្រាន់តែតុលាការប្រកាសសាលក្រមដាក់ទោសលោកភ្លាមប៉ូលីសក៏បានក្រៀកនាំលោកចូលទៅកាន់មន្ទីរឃុំឃាំងដោយគ្មានបង្អង់ឡើយនៅក្នុងសាវនាកានេះរដ្ឋអាជ្ញាបានទាមទារឲ្យដាក់ទោសលោកលីជាយ៉ុងចំនួន9ឆ្នាំក៏ប៉ុន្តែតុលាការអាកាត់សេចក្តីសម្រេចត្រឹមតែ2ឆ្នាំកន្លះទេពីបទបានប្រព្រឹត្តអំពើពុករលួយតុលាការតាមតុលាការលោកលីជាយ៉ុងបានយកលុយទៅសោកមិត្តស្រីចំណិតរបស់អតីតប្រធានាធិបតីនឹងគឺលោកស្រីអតីតប្រធានាធិបតីប៉ាក់គុនហេហើយដើម្បីបានឡើងគ្រប់គ្រងក្រុមហ៊ុនយៈ Samsung វាពិតជាគួរឲ្យសោកស្ដាយណាស់ដែល Samsung ក្រុមហ៊ុនដ៏ធំរបស់ប្រទេសល្បីទូទាំងពិភពលោកផ្នែកបច្ចេកវិទ្យាទំនើបបែរជាត្រូវប្រព្រឹត្តបទល្មើសដដែលឲ្យតែមានការបដូរផ្លាស់មេដឹកនាំនយោបាយនេះគឺជាការអះអាងរបស់តុលាការជាផ្លូវការភារីលោកលីជាយ៉ុងមានអាយុ52ឆ្នាំជាអគ្គនាយករងរបស់ក្រុមហ៊ុនតែដោយការពិតជាក់ស្ដែងក្រុមហ៊ុនយៈ Samsung ស្ថិតនៅក្រោមការគ្រប់គ្រងរបស់លោកទាំងស្រុងស្រាប់ទៅហើយពីព្រោះលោកលីគុនហេជាឪពុកជាអគ្គនាយកបានធ្លាក់ខ្លួនឈឺលែងដឹងស្មារតីតាំងតែពីឆ្នាំ2014មកហើយទើបតែនឹងចូលមរណភាពកាលពីខែតុលាឆ្នាំ2020ចាំបាច់អ្វីកូនស្នងមរតករបស់ក្រុមហ៊ុនត្រូវទៅសោកប៉ាន់និងពឹងអតីតប្រធានាធិបតីឲ្យប្រើឥទ្ធិពលអំណាចដោយខុសច្បាប់ហើយដោយសារតែសំណុំរឿងនេះភារីអតីតប្រធានាធិបតីប៉ាក់គុនហេផ្ទាល់ខ្លួននោះក៏ត្រូវបានឃ្លាតចេញពីតំណែងហើយលោកលីជាយ៉ុងខ្លួនឯងក៏ត្រូវជាប់ពន្ធនាគារដែរកាលពីឆ្នាំ2017បានន័យថាសំណុំរឿងក្តីថ្ងៃនេះគឺជាសំណុំរឿងតែមួយដែលតុលាការបានកាត់ទោសម្ដងហើយកាលពីឆ្នាំ2017មែនទេសុកមិញអញ្ចឹងសូមសុកមិញរំលឹកអំពីដំណើរក្តីនោះឡើងវិញបន្តិចមើលថាតើហេតុអ្វីបានជាមានសវនាការនៅថ្ងៃនេះទៀតចាត្រូវហើយភារីនេះគឺជាសំណុំរឿងតែមួយដែលត្រូវតុលាការសេអ៊ូលសម្រេចកាត់ទោសឡើងវិញពីព្រោះថាកាលពីឆ្នាំ2017នោះលោកស្រីប៉ាក់គុនហេនៅពេលដែលឃ្លាតចេញពីតំណែងហើយតុលាការក៏បានកាត់ទោសលោកលីជាយ៉ុងឲ្យជាប់ពន្ធនាគារចំនួន5ឆ្នាំពីបទប្រព្រឹត្តអំពើពុករលួយសោកប៉ាន់ដែលមានទំហំទឹកប្រាក់ដល់ទៅប្រមាណជា$40 លានសហរដ្ឋអាមេរិកដើម្បីឲ្យរដ្ឋាភិបាលរបស់លោកស្រីប៉ាក់គុនហេកាលនោះបិទភ្នែកបណ្ដោយឲ្យក្រុមហ៊ុន Samsung ធ្វើអ្វីស្រេចតែនឹងចិនហើយក្រោយពីជាប់ពន្ធនាគារអស់រយៈពេល1ឆ្នាំនិងនៅពេលឡើងទៅដល់សាលាឧទ្ធរបទចោទប្រកាន់ពុករលួយក៏ត្រូវបានច្រានចោលលោកលីជាយ៉ុងក៏បានរួចខ្លួនមានសេរីភាពនិងជាប់ទោសឲ្យនៅក្រៅឃុំប៉ុណ្ណោះក៏ប៉ុន្តែតុលាការកំពូលបានបញ្ជាឲ្យបើកសវនាការជាថ្មីម្ដងទៀតហើយគឺតុលាការកំពូលនេះហើយដែលទើបតែនឹងបានសម្រេចការពីថ្ងៃប្រហ័សសប្តាហ៍មុនតម្កល់ទោសដាក់លោកស្រីអតីតប្រធានាធិបតីកូរ៉េខាងត្បូងប៉ាក់គុនហេឲ្យជាប់ពន្ធនាគារ20ឆ្នាំពីបទពុករលួយនិងរំលោភអំណាចដែលមានពាក់ព័ន្ធជាមួយនឹងក្រុមហ៊ុន Samsung នេះឯងកាលពីខែឧសភាលោកលីជាយ៉ុងក៏បានធ្វើការសុំទោសដោយកម្រជាសាធារណៈ
ចំពោះដំណើរការស្នងមរតកដ៏ចម្រូងចម្រាសដែលបានរុញច្រានឲ្យលោកខ្លាចទៅជាមេដឹកនាំក្រុមហ៊ុនស្ថាបនាដោយជីតានិងបិតារបស់លោកលីថែមទាំងបានសន្យាទៀតថាលោកនឹងជាអ្នកស្នងមរតកចុងក្រោយហើយកូនរបស់លោកនឹងមិនបន្តស្នងមរតកដូចជាលោកទៀតទេជីតានិងបិតារបស់លោកដែលជាស្ថាបនិករបស់ក្រុមហ៊ុន Samsung ក៏ធ្លាប់មានពាក់ព័ន្ធទៅនឹងតុលាការដែរក៏ប៉ុន្តែគ្មាននរណាម្នាក់បានធ្លាក់ដល់ថ្នាក់ជាប់ពន្ធនាគារទេបើអញ្ចឹងតើសាលក្រមនេះជាអតិពលយ៉ាងណាខ្លះទៅចំពោះក្រុមហ៊ុន Samsung នោះសុខមិញចាក្រុមសាលក្រមរបស់តុលាការនេះវាគឺជាសម្ពាធមួយដ៏ធ្ងន់មកលើក្រុមហ៊ុន Samsung ដែលជាមហាយៈបច្ចេកវិទ្យាក៏ប៉ុន្តែគេពុំឃើញមានប្រតិកម្មអ្វីចេញមកទេនាពេលនេះភ្លាមប៉ុន្តែដូចជាបណ្ដាក្រុមហ៊ុនបច្ចេកវិទ្យាផ្សេងៗទៀតដែរដែលមានភាគហ៊ុនឡើងថ្លៃខ្លាំងក្នុងអំឡុងពេលមានវិបត្តិ COVID-19 ថ្ងៃនេះគេត្រូវបិទទ្វារទៅវិញ Samsung ត្រូវបិទទ្វារទៅវិញជាមួយនឹងការធ្លាក់ចុះអស់ 3.4% សម្រាប់អ្នកវិភាគខ្លះភារីការជាប់ឃុំឃាំងហើយក្រុមហ៊ុនលែងមានអគ្គនាយករងនឹងបង្កើតឲ្យមានភាពទទេស្អាតមួយដែលអាចប៉ះពាល់ខ្លាំងដល់ដំណើរការជាពិសេសពេលសម្រាប់កិច្ចការធំកម្រិតកំពូលរបស់ក្រុមហ៊ុនដូចជាសេចក្តីសម្រេចអំពីការវិនិយោគថ្មីនាពេលអនាគតជាដើមឡើយក៏ប៉ុន្តែបើនិយាយអំពីសុខភាពផ្ទៃក្នុងរបស់ក្រុមហ៊ុនវិញទំនងជាគ្មានការរំខានអ្វីជាធំដុំទេក្រុមហ៊ុនមានដំណើរការល្អមានប្រាក់ចំណេញកើនឡើងដល់ទៅ 25% ផងនៅត្រីមាសទី4នៃឆ្នាំ2020ពិភពលោកនិងពិភពអ្នកសេដ្ឋកិច្ចជាច្រើននៅតែបន្តគាំទ្រលោកលីជាយងជានិច្ចសហព័ន្ធឧស្សាហកម្មកូរ៉េខាងត្បូងបានចេញសេចក្តីថ្លែងការណ៍មួយសម្ដែងការព្រួយបារម្ភខ្លាចក្រែងតែការកាត់ក្តីអគ្គនាយករងក្រុមហ៊ុន Samsung នេះភារីវាជាមានហានិភ័យជះឥទ្ធិពលអវិជ្ជមានដល់សេដ្ឋកិច្ចរបស់ប្រទេសទាំងមូលបើតាមសេចក្តីថ្លែងការណ៍របស់សហព័ន្ធនេះលោកលីជាយងបានចូលរួមចំណាយទ្រទ្រង់សេដ្ឋកិច្ចជាតិច្រើនតាមរយៈការវិនិយោគធំសម្បើមនិងការបង្កើតការងារបានច្រើនមែនទែនជាពិសេសនៅក្នុងបរិបទ COVID Samsung គឺជាក្រុមហ៊ុនធំទី2បើយើងសេដ្ឋកិច្ចទី12នៃពិភពលោកហើយផលរបរឬក៏ថាប្រាក់ចំណូលរបស់ក្រុមហ៊ុនវាតំណាងឲ្យដល់ទៅ 1/5 នៃផលិតផលសរុបរបស់ក្នុងស្រុករបស់កូរ៉េខាងត្បូងមានន័យថាក្រុមហ៊ុន Samsung គឺជាជំទល់ដ៏សំខាន់មួយនៃសេដ្ឋកិច្ចជាតិរបស់កូរ៉េខាងត្បូងកន្លងមកភារីថៅកែប្រធានក្រុមហ៊ុនក្រាក់ដែលជាប់ទោសពីបទកិច្ចបន្លំពន្ធឬក៏ពុករលួយនោះតែងតែទទួលបាននៅការលើកលែងទោសពីប្រធានាធិបតីវិញចំពោះបុព្វហេតុដែលបានបម្រើសេដ្ឋកិច្ចជាតិសូមអរគុណអៀងសុកមិញសម្រាប់បទអន្តរាគមន៍ក្នុងនីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃនៅរាត្រីនេះបទយូហ្គាអស់រយៈពេល1ឆ្នាំហើយដែលប្រទេសកម្ពុជាទទួលរងនៅឥទ្ធិពលនៃការរាតត្បាតនៃមេរោគ COVID-19 មួយឆ្នាំកន្លងទៅនេះកម្ពុជាបានរងនៅការរាតត្បាតដោយវីរុសផ្លូវដង្ហើមនេះរួមមានករណីនាំចូលពីបរទេសករណីឆ្លងជាចង្កោមការឆ្លងចូលទៅក្នុងសហគមន៍និងចុងក្រោយគឺការឆ្លងរបស់ពលករខ្មែរដែលមកពីប្រទេសថៃស្ថិតនៅក្នុងស្ថានភាពរាតត្បាតនៃជំងឺ COVID-19 ថាតើការរស់នៅរបស់ប្រជាពលរដ្ឋខ្មែរមានលក្ខណៈយ៉ាងដូចម្តេចតើការរស់នៅបែបថ្មីជាមួយ COVID-19 អស់រយៈពេល1ឆ្នាំមកនេះបានផ្ដល់មេរៀនល្អឬក៏អាក្រក់បែបណាខ្លះសូមស្ដាប់បទយូហ្គារបស់ហេងសុកនីកំពុងជូតសម្អាតគ្រឿងសង្ហារឹមក្នុងផ្ទះល្វែងដែលស្ថិតនៅសំណង់12សង្កាត់អូបៃក្អមរាជធានីភ្នំពេញអ្នកស្រីណារីបញ្ឈប់ការងារហើយងាកមកស្វាគមន៍ភ្ញៀវយ៉ាងរាក់ទាក់និយាយទៅក្នុងស្ថានភាពពេល COVID-19 ផ្ទុះឡើងរយៈពេល1ឆ្នាំហ្នឹងបើចំពោះការងារខ្ញុំជាអ្នកច្រៀងតាមអាហ្វេអាកាវាពិបាកករណីទី1ពេល COVID-19 ហ្នឹងត្រឹមតែផ្ទុះដំបូងអញ្ចឹងយើងទទួលអាហ្វេអាបានអញ្ចឹងអាហ្នឹងយើងបានលុយហើយដល់ពេលមកវឹកក្រោយមកកូវីដផ្ទុះខ្លាំងហើយខាងរាជរដ្ឋាភិបាលហ្នឹងក៏បានសម្រេចថាឲ្យផ្អាកការជួបជុំពិធីមង្គលការឬមួយក៏កម្មវិធីជប់លៀងអីផ្សេងអញ្ចឹងអាហ្នឹងគឺពិបាកសម្រាប់ពួកខ្ញុំទទួលអាហ្វេឧទាហរណ៍ថានៅក្នុងមួយខែហ្នឹងយើងទទួលបាន10រោងអញ្ចឹងគេត្រូវលុបចោលវិញទាំងអស់អញ្ចឹងចំពោះជីវភាពរបស់យើងរស់ដោយសារតែអាហ្វេអាកាហើយនៅពេលដែលរដូវកាលអញ្ចឹងយើងមានអាហ្វេអាកានៅពេលដែលរដូវផ្អាកការអញ្ចឹងយើងអាចទៅច្រៀងនៅតាមហាងទៅតាមអីទៀតនៅរដូវកាលខែភ្លៀងខែអីអញ្ចឹងណាដល់ពេលហើយគេលុបចោលទាំងអស់វាប៉ះពាល់ធ្ងន់ធ្ងរតាក់ទងនឹងជីវភាពហ្នឹងគឺពិបាកហ្មងជាធម្មតាដូចជាជីវភាពរបស់ខ្ញុំអញ្ចឹងគឺយើងរស់ពឹងផ្អែកទៅលើការច្រៀងហ្នឹងទេហើយបើអត់មានការច្រៀងយើងវាផ្លាស់ប្ដូរភ្លាមពេកយើងអត់ដឹងទៅធ្វើអី
អស់រយៈពេលជិត1ឆ្នាំមកហើយដែលមុខរបរច្រៀងនៅតាមរោងការរបស់អ្នកស្រីណារីជាប់គាំងខ្ញុំក៏មិនដឹងថាស្ថានភាពគេយ៉ាងម៉េចដែរណាតែបើចំពោះស្ថានភាពខ្ញុំមានអារម្មណ៍ថាវាចាប់យើងពេលក្នុងស្ថានភាពហ្នឹងខ្ញុំត្រូវលក់ម៉ូតូមួយបានចំណូលគ្រាន់បានប្រហែលជា$1,500អញ្ចឹងខ្ញុំយកអាហ្នឹងដើម្បីផ្គត់ផ្គង់នៅក្នុងការបង់ទៅគេវិញហើយទ្រព្យសម្បត្តិឧទាហរណ៍ថាយើងនិយាយឲ្យអស់ហ្មងពេលយើងបានលុយមកយើងសំទិញជាមាសជាផ្លាទីនអីចឹងនៅពេលដែលមានបញ្ហាអញ្ចឹងយើងយកអាហ្នឹងយកទៅលក់វិញដើម្បីដោះស្រាយជីវភាពប្រចាំថ្ងៃបើរឿងហូបចុកវាមិនសូវជាធ្ងន់ធ្ងរសម្រាប់យើងទេដោយសារយើងចេះឆ្នៃយើងអាចពីមួយថ្ងៃ30000ធ្លាក់ចុះមកមួយថ្ងៃ10000បានដោយសារតែយើងមានរបស់ខ្លះបំរុងអីចឹងណាពីមុនយើងធ្លាប់ទទួលបាន10រោងអញ្ចឹងឥឡូវយើងទទួលបាន3រោងឬ4រោងវិញអញ្ចឹងណាប៉ុន្តែគ្រាន់តែថាយើងត្រូវទប់ស្ថានភាពនៅពេលដែលយើងរកបានវិញពីការច្រៀងកាហ្វេហ្នឹងហើយយើងត្រូវសំចៃយើងអត់អាចចេះខ្ជិលបានដូចមុនទេព្រោះយើងមិនអាចទប់ចិត្តស្ថានភាពថាតើកូវីដវានឹងផុតបាត់តែម្ដងឬក៏យ៉ាងម៉េចទេអញ្ចឹងយើងត្រូវតែរៀបចំឲ្យស្ថានភាពនេះបានល្អប្រសើរកុំឲ្យនិយាយទៅបានន័យថានៅពេលដែលស្ថានភាពកូវីដនឹងធ្លាក់ចុះមកហ្មងកំពុងតែមានផ្ទុះជំងឺហ្នឹងហ្មងយើងគឺស្ថានភាពក្នុងពេលហ្នឹងគឺយ៉ាប់ហ្មងយំក៏យំមិនចាញ់ដែរនិយាយទៅបងទឹកមុខធ្លាក់ស្រពោនបន្តិចតែអ្នកស្រីណារីនៅតែបន្តរៀបរាប់ពីទុក្ខលំបាកខាងផ្នែកជីវភាពស្របពេលវិបត្តិ COVID-19 រាតត្បាតព្រោះថាក្រៅពីបង់ថ្លៃសាលាកូនទៅបំណុលធនាគារក៏ជាភារកិច្ចចាំបាច់ដែលមិនអាចខកខានបង់ប្រាក់បានឡើយបើទោះជាមានករណីលើកលែងពីធនាគារក្តីពួកម្នាក់នៅក្នុងពេលបច្ចុប្បន្នលូនឡានដីផ្ទះដល់តែពេលបញ្ហានឹងផ្ទុះឡើងតាមរយៈបទពិសោធន៍នឹងមកវាធ្ងន់ធ្ងរសម្រាប់ខ្ញុំហើយមានអារម្មណ៍ថាយំក៏យើងយំអត់ចាញ់ទឹកភ្នែកមិនដឹងជានៅឯណាគ្រាន់តែថាទឹកមុខពីសប្រែមកទៅជាខ្មៅវិញដោយសារថាមិនដឹងជារោគអ្នកណាឲ្យជួយយើងបើទោះបីជាក្នុងដំណាក់កាលនឹងមានដីលក់ក៏លក់មិនកើតក៏លក់មិនចាញ់ហើយយើងធ្វើអីអត់ចាញ់ទេនិយាយទៅមិនមែនថាមិនមានរបស់ហើយយើងមានតែក្នុងស្ថានភាពហ្នឹងគឺវាអត់ដើរវានៅត្រឹងអ្នកម្ដាយវ័យជាង30ឆ្នាំដែលមានកូនប្រុសស្រី3នាក់ក្នុងបន្ទប់រូបនេះថាឆ្លងពិសោធន៍ COVID-19 ជិត1ឆ្នាំមកនេះអ្នកស្រីមិនចង់បានអ្វីទេគឺសូមឲ្យតែបានមួយរស់រឿងទ្រព្យសម្បត្តិអ្វីចាំស្ថានភាពធូរស្បើយសិនអ្វីដែលអ្នកស្រីណារីធ្វើជាសំខាន់និងគិតជាប្រចាំគឺសុខភាពខ្លួនគ្រួសារនិងកូនឲ្យតែរក្សាបានសុខភាពល្អមិនឆ្លង COVID-19 គឺអាចរក្សាអាយុជីវិតបានហើយមានសម្ដីសម្ដៅរដើនជាអ្នកស្រុកពួកខេត្តសៀមរាបលោករស់បូរ៉ាជាអ្នកបើកបររថយន្តដឹកភ្ញៀវទេសចរនៅក្នុងខេត្តសៀមរាបក៏កំពុងប្រឈមនឹងវិបត្តិជីវភាពខណៈ COVID-19 មានវត្តមាននៅក្នុងរយៈពេល1ឆ្នាំមកនេះគឺមិនខុសគ្នាពីអ្នកស្រីណារីឡើយលោកបូរ៉ាថាភ្ញៀវទេសចរធ្លាក់ចុះឆ្នាំងបាយរបស់អ្នករកស៊ីដឹកភ្ញៀវទេសចរនៅខេត្តសៀមរាបក៏ស្ងួតទៅតាមនឹងដែរនឹងវាពាក់ព័ន្ធច្រើនបងពាក់ព័ន្ធអីខ្លះទាំងជីវភាពរស់នៅហើយចំណូលកាត់ថយច្រើនឥឡូវអត់មានការងារធ្វើនិយាយទូទៅវាមិនប៉ះពាល់ដល់ខ្ញុំនេះប៉ះពាល់ជាសកលសម្រាប់ខ្ញុំគ្រួសារខ្ញុំទាំងអស់កាលមុនកូវីដទោះហ្នឹងវានៅការធម្មតាបងចំណូលខ្ញុំបីធម្មតាមានភ្ញៀវមានអីចឹងធម្មតាដូចពួកខ្ញុំដឹកជញ្ជូនភ្ញៀវទេសចរចឹងក្នុងមួយថ្ងៃឧទាហរណ៍ថាវាបាន$30អីចឹងណាបងតែដល់ពេលឥឡូវហ្នឹងគឺវា0តែម្ដងរយៈពេល1ឆ្នាំហើយណាឆ្លងកាត់ការរាតត្បាតនៃវិបត្តិសកលជំងឺផ្លូវដង្ហើមស្រួចស្រាលមួយនេះក្រៅតែពីចេញទៅក្រៅត្រូវពាក់ម៉ាស់កាត់បន្ថយការជួបជុំរក្សាគម្លាតសុវត្ថិភាពលាងសម្អាតដៃជាប្រចាំនិងមានដបអាល់កុលដាក់ជាប់តាមខ្លួនផងនោះមេរៀនថ្មីដែលប្រជាពលរដ្ឋកម្ពុជាទទួលបានគឺការប្រុងប្រយ័ត្នការពារខ្លួនគ្រប់ពេលមិនមើលស្រាលបញ្ហាពិសេសគឺត្រូវគ្រប់គ្រងការចាយវាយរបស់ខ្លួនតែម្ដងគឺមិនអាចខ្ជះខ្ជាយបានទៀតឡើយលោកបូរ៉ារៀបរាប់បន្តតែមុនយើងរកបានចេះតែប្រហែលឥឡូវក៏យើងយល់ពីតម្លៃលុយហើយតម្លៃពេលវេលាតែមុនក៏លុយ20រៀលអញ្ចឹងយើងចាយមួយថ្ងៃ2នាក់1000ឬក៏3នាក់កូនវាអស់អញ្ចឹងណាឥឡូវតែ20000នេះវាគ្រប់គ្រាន់ហើយដូចខ្ញុំផ្ទាល់អញ្ចឹងរាល់ថ្ងៃគឺពឹងផ្អែកទៅលើមុខរបរប្រព័ន្ធលក់ដូរតែឥឡូវអាវក៏អត់លក់អត់ដាច់ទៀតព្រោះមានភ្ញៀវពីលើមុនគាត់មានភ្ញៀវក្នុងស្រុកមកខ្លះដល់ផ្ទុះវគ្គទី3នេះគឺអត់តែម្ដងវាមានដែរមានមួយអញ្ចឹងអ្នកដំណើរធម្មតាគាត់
មកអញ្ចឹងក៏មកបានណាមកឃើញអញ្ចឹងណាបងការចែកវារបស់គាត់ក៏មិនដូចមុនដែរទៅចែកទៅទៀតដែរហ្នឹងទៅបីឃើញកៅអៅឃើញមហូបអាហារអញ្ចឹងគឺច្រើនគឺខ្ចប់មកខ្លួនគាត់ច្រើនម្ដងរស់នៅជាមួយវិបត្តិសកលអស់រយៈពេលជិត1ឆ្នាំនេះលោកបូរ៉ាស្នើសូមឲ្យរដ្ឋាភិបាលបង្កើតឱកាសការងារនិងផ្ដល់ការងារឲ្យប្រជាពលរដ្ឋពិសេសគឺអ្នកខេត្តសៀមរាបតែម្ដងជាទូទៅទី1ជំហានទី1បងបើសម្រាប់ទីជនខេត្តសៀមរាបអញ្ចឹងគាត់ខ្ញុំគិតថាប្រហែលជា 90% ដែលគាត់ពាក់នៅធនាគារអញ្ចឹងរដ្ឋគួរតែបន្ធូរបន្ថយលើនឹងទៀតអាចជាពេលគាត់បងបានយូរបន្តិចទី2គួរតែបង្កើតជាសហគ្រិនឬក៏រួមទៅកន្លែងសម្រាប់ឲ្យរោងចក្រអីចឹងណាបងឲ្យមានការងារធ្វើប្រជាជននៅទូទាំងខេត្តសៀមរាបនេះក្រៅពីទេសចរគឺអាចទៅលើវិស័យកសិកម្មនេះតិចដែរគឺមានតែបង្កើតការងារឲ្យប្រជាជនហ្នឹងហើយចុះបើបន្តអញ្ចឹងមួយឆ្នាំទៅមុខទៀតធ្វើម៉េចទៅយើងអាចរស់បានទៅមានអីបងដឹងធ្វើអីណាក់ស្រកទៅប៉ុណ្ណឹងដែរទូគាត់ធ្វើស្រែចម្ការវិញតែប៉ុណ្ណឹងតែឡូវស្រែចម្ការនឹងអត់មានអីធ្វើទៀតហ្នឹងអ្នកខ្លះអត់មានយើងទៅស្រែសម្រាប់ធ្វើតែមកគ្រប់គង់ហូបចុកជាលក្ខណៈគ្រួសារតូចអញ្ចឹងទៅគ្រួសារខ្លះមានសមាជិកច្រើនអញ្ចឹងទៅដូចខ្ញុំអីស្រែមានតែកន្លែងតែអញ្ចឹងពុកដៃខ្ញុំមានកូនដល់ 7-8 នាក់អញ្ចឹងខ្ញុំមិនគ្រាន់អញ្ចឹងមានចំសัตว์អីបន្ថែមតែប៉ុណ្ណឹងតែមុនតែទៀតទន្ទឹមនឹងការត្អូញត្អែររបស់ប្រជាពលរដ្ឋដែលស្នើឲ្យមានការជួយផ្ដល់ឱកាសការងារដើម្បីបង្កើនប្រាក់ចំណូលជាដើមរដ្ឋាភិបាលកម្ពុជាក៏បានដាក់ចេញផងដែរនៅវិធានការជួយស្ដារសេដ្ឋកិច្ចតាមរយៈការបន្ធូរបន្ថយពន្ធលើម្ចាស់អាជីវកម្មក្នុងស្រុកដែលមិនមានចំណូលនិងផ្អាកដំណើរការបន្ថយថ្លៃឈ្នួលផ្ទះថ្លៃឈ្នួលអគារនិងខាងធនាគារជួយពន្យាពេលបង់ប្រាក់ហើយថែមទាំងមានការទម្លាក់ប្រាក់ឧបត្ថម្ភជួយដល់ជនក្រីក្រនិងកម្មករជាដើមតែក៏មិនមែនសុទ្ធតែអាក្រក់នោះដែរក្នុងនោះក៏មានផលវិជ្ជមានខ្លះដែរនេះបើតាមការលើកឡើងរបស់អ្នកជំនួញវ័យក្មេងមួយរូបគឺលោកហេងបានដែលជាស្ថាបនិកថ្នាលខ្មែរចំណុចវិជ្ជមានដែលលោកបានមើលឃើញគឺមនុស្សងាកមកប្រើបច្ចេកវិទ្យាដែលពីមុនពួកគេតែងតែគិតថាការប្រើបច្ចេកវិទ្យាមិនសមរម្យហើយនឹងមិនផ្លូវការជាដើមមួយរយៈហ្នឹងយើងរៀនច្រើនជាពិសេសធ្វើឲ្យយើងគិតឡើងវិញអំពីបច្ចេកវិទ្យាហើយយើងឃើញថាមានការអភិវឌ្ឍបច្ចេកវិទ្យាកាន់តែច្រើនហើយពេលដែលខ្ញុំនៅផ្ទះហ្នឹងគឺក៏ធ្វើឲ្យខ្ញុំមានឱកាសក្នុងការគិតក្នុងការថ្លឹងថ្លែងបានច្រើនជាងមុនដល់ពេលដែលយើងរវល់ពីមុនរវល់ជាពិសេសយើងចំណាយពេលច្រើនមែនទែនតាក់ទងជាមួយនឹងការធ្វើដំណើរតែបែរជាឥឡូវវិញគឺយើងមិនបាច់ចាំអីគឺ technology Zoom technology ជាមួយ Telegram group អីហ្នឹងគឺយើងអាចធ្វើបានហើយយើងតែមុនយើងថាការងារមួយចំនួនយើងគិតថាវាធ្វើអត់បានទេប៉ុន្តែនៅពេលដែលបត់ COVID ហ្នឹងមកវាធ្វើឲ្យយើងគិតថាមានរឿងមួយចំនួនយើងអាចធ្វើបានហើយអាច save ពេលវេលាបានច្រើនហើយធ្វើឲ្យយើងចាប់ផ្ដើមគិតមែនតើថារាល់ការធ្វើអូស៊ីទាំងឡាយគឺនៅមានហានិភ័យមួយចំនួនដែលវាលើសពីអ្វី beyond នៅក្នុងការគិតរបស់យើងត្រូវតែត្រៀមខ្លួនឲ្យបានជាក់លាក់ជាពិសេសតាក់ទងជាមួយនឹងខាងហិរញ្ញវត្ថុដឹងតែម្ដងបើអញ្ចឹងទេពេលខ្លះនៅពេលដែលមានរឿងអីកើតឡើងដែល unexpected អញ្ចឹងវាអាចផលប៉ះពាល់វាធ្ងន់ភូមិសាស្ត្រនយោបាយនៅថ្ងៃនេះក្នុងនេតិភូមិសាស្ត្រនយោបាយសង្ឃវងសូតានសូមបន្តលើកឡើង